ജീവിത ചോർച്ചയിൽ នៅក្នុងនីតិជីវិតជោគជ័យរបស់យើងនៅថ្ងៃនេះប៉ុនសុផាន់សូមណែនាំលោកអ្នកនាងឲ្យបានស្គាល់ពីដំណើរជីវិតរបស់លោកគ្រូកឹមអឿននាយកប្រតិបត្តិនៃវិជាស្ថានសិក្សាដើម្បីភាពជោគជ័យលោកគ្រូកឹមអឿនលើកឡើងថាមនុស្សត្រូវពូកែរឿងពីរគឺត្រូវរស់ពីលើលុយនិងរស់ពីលើចិត្តមានន័យថានៅក្នុងជីវិតមនុស្សយើងម្នាក់ៗត្រូវបដិញ្ញាថាមិនឲ្យមានរឿងដោយសារលុយនិងទុកចិត្តមិនឲ្យមានរឿងដោយសារចិត្តសូមអញ្ជើញស្ដាប់
bong poon, prampi nea, pro bay nea, straight bun nea. Hai, lukru, kuchi, con, ban topper. A poker ba lukru, kum un, kuchi ching, song, pteacher, and a knung poom. I name a dai kuchi, satrai me pter. Tabata, a bong dai, ba lukru, man, ban rin, soldier, chiri, copper man, tie, look, tang pi, salanka saxana. Hai, munro an, and chumrun con, our saxano day. Rich ne, a lukru, ban ribro, on pi, and usavari, kalpi, gomara pip, prap, knum chichran, lao min li lam, tang pip, regri. នឹងការតស៊ូរៀនសូត្ររបស់លោកខ្ញុំនៅឃើញអនុស្សាវរីយ៍ច្រើនបាទដែលតាក់ទងទៅនឹងការពីនៅក្មេងហ្នឹងណាជាពិសេសគឺការនៅវ័យក្មេងៗហ្នឹងគឺយើងកើតនៅស្រុកស្រែចម្ការដូច្នេះការរែកទឹកការខ្វៀលគោគឺជារឿងដែលយើងត្រូវជួយហើយនឹងការងារធ្វើស្រែចម្ការច្រើនបាទហើយអនុស្សាវរីយ៍ដែលខ្ញុំចាំមិនភ្លេច การเรียกตึกบรรดาเรียนภาษาอังกฤษบรรดามีในท่าโยภาษาสะพือสะพือจีภาษาอังกฤษนั่นจะระดับกรอบหรือเปียงให้ยังตึงเต็งมีในท่าอุมาท่ายังดาวเตอร์ไปหาเชียร์มารอยแมทเชียงไอ้นั้นปีเปียงตึกยังปีเตะยังเตอร์ดงเตะเก บ่าจังบ่ให้ជាជាងមួយម៉ែត្រហ្នឹងគឺយើងទិញបានពាក្យ២ទៅ៣ហើយពេលខ្លះអាឡៃនឹងទិញងោកងោកហ្នឹងជួនកាលដើរបកគោក៏មានដើរបកអ្នកអ្នកតន្ត្រីទៀតក៏មានប៉ុន្តែដូចសបាយនឹងការរៀនសូត្រហ្នឹងបាទហើយដល់ពេលទៅខ្វៀលគោវិញក៏ដូចគ្នាដែរមានន័យថាយើងដាក់សុភ័យទៅខ្វៀលគោដូចជានិស័យជាមួយនឹងការរៀនសូត្រណាបាទដូច្នេះគឺហើយជាការរៀនសូត្រហ្នឹងហើយដែលខ្ញុំ ជាប់ចិត្តបាទជានិស័យធម្មជាតិពេលខ្ញុំសំលឹកបន្តិចចោះកាលពីនៅថ្នាក់ទី8កាលហ្នឹងគេឲ្យយាមយប់ហើយខ្ញុំក្មេងៗកាលហ្នឹងនេះដល់ពេលយប់ឡើងគេមានប្រចាំកុននាំគ្នាទៅមើលកុនហើយគ្នាច្រើនជីអត់អស់កាលហ្នឹងខ្ញុំមានកង់មួយដល់ពេលយប់ឡើងមកវិញគេលួចកង់បាត់នៅពេលដែលគេលួចកង់បាត់ហ្នឹងដែលជាទៅមើលរឿងដងស្ទឹងទឹកភ្នែករឿងឌីណាដល់ពេលមកវិញដេកទឹកភ្នែកទល់ភ្លឺ បាទនឹងខ្ញុំសតផងឯគួរឲ្យចង់សើចផងឯប្រឡឹងអត់ហ៊ានទៅផ្ទះតរបងស្អីដឹងមកដឹកទៅហើយអ្វីដែលខ្ញុំចង់លើកចំណុចហ្នឹងគឺម្ដាយខ្ញុំគាត់ធ្វើតុងទីនគាត់ធ្វើមេតុងទីនដើម្បីលួងលោមកូនទៅកុំឲ្យបាក់ទឹកចិត្តគាត់តែប្រហែលថ្ងៃក្រោយគាត់ទៅទិញកង់ពីអូស្អីហ្នឹងកង់មិនថ្មីទេចាស់ប៉ុន្តែវាជាអនុស្សាវរីយ៍មួយដ៏ល្អ ប៉ុន្តែគាត់បកកន្លែងនឹងតិចខ្ញុំគាត់ជាទូទៅអ្វីដែលដុតឲ្យឆេះចង់រៀនសូត្រនឹងមានចំណុចមួយដែលគួរឲ្យនិយាយទៅគួរឲ្យចង់សើចបន្តិចហាក់ដូចជាខ្មាស់អីបន្តិចព្រោះតាក់ទងទៅនឹងថ្ងៃមួយអង្គុយស្ទួយត្រីអង្គុយស្ទួយត្រីនៅស្រុកស្រែខ្ញុំមានលូទឹកហូរអញ្ចឹងមានគេបង់សំណាញ់មានអីហើយយើងទៅអង្គុយមកខាងមិនមែនខាងបលាយមិនមែនខាងខ្នល់ណាព្រោះហើយជាបលាយនឹងប្រហែលជាប្រមាណ10ម៉ែត្រអីចឹងទៅ ហើយសាមគ្គីកូនគេអ្នកភ្នំពេញហ្នឹងគេចោះមកចោះពីលើឡានមកសាច់សស្គូហើយស្ទួយថៃបណ្ដាទម្លឹងមើលគេបណ្ដាមានអារម្មណ៍ថាកូនអ្នកភ្នំពេញស្អាតមែនទែនហើយសាច់សហើយហាក់ដូចជាមានស្អីដាច់ក្នុងចិត្តមួយថាពេលដែលធំឡើងចង់រៀបការជាមួយអ្នកដែលមានសាច់សអញ្ចឹងបាទព្រោះយើងស្អែម តែពីនៅវ័យសិក្សានោះផងដែរអាចនិយាយបានថាលោកគ្រូកឹមអឿនគឺជាកុមារម្នាក់ដែលស្រឡាញ់ការសិក្សារៀនសូត្រយ៉ាងខ្លាំងដោយលោកមានក្តីប្រាថ្នាថាថ្ងៃណាមួយលោកបានមករស់នៅទីក្រុងភ្នំពេញហើយនឹងធ្វើឲ្យជីវភាពរបស់គ្រួសារលោកបានធូរធារដូច្នេះលោកក៏បានប្រឹងប្រែងរៀនសូត្ររហូតបានជាប់អាហារូបករណ៍សិក្សាថ្នាក់មហាវិទ្យាល័យនៅវិទ្យាស្ថានភាសាបរទេស IFL នៅរាជធានីភ្នំពេញដោយមិនអស់ប្រាក់សូម្បីតែមួយសេនបាទអញ្ចឹងដើម្បីបន្តការសិក្សាយើងមក
មហាវិទ្យាល័យហើយដោយសារតែឃើញ IFL ហ្នឹងបានស្រឡាញ់កាលនោះគេហៅថាដូចជាគេប្រើភាសាមួយទៀតជា center ជាមជ្ឈមណ្ឌលភាសាទេអត់ទាន់ជាវិទ្យាស្ថាននេះជំនាន់ហ្នឹងណា FLC Foreign Language Center ហើយនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងណាដល់ពេលប្រឡងទៅសំណាងជាប់កាលជំនាន់នោះក៏បេក្ខជនប្រឡងច្រើនដែរនៅ IFL ហ្នឹងតាំងតែបន្តិចហើយមានសម្ភាសមួយទៀតរួចកាលនោះខ្ញុំរៀនតំរៀនដល់សភៅទី3កាលហ្នឹងគេហៅ Essential English Book 3តំក្បាលដើមមេហើយនឹកឃើញថាប្រហែលជាទៅមិនរួចទេមកទៅព្រោះយើងនៅជ័យក្រុងប្រហែលជាអ្នកក្រុងគេប្រកែគេអីចឹងណាប៉ុន្តែជារឿងល្អដែរនៅពេលដែលយើងសម្ភាសទៅយើងភ័យខ្លះអីខ្លះប៉ុន្តែអត់អីយើងពេលដែលប្រឡងមកជាប់នៅក្នុងចំណោមជំនាន់នោះបែរជាង1000អ្នកគេយក70អ្នកសំណាងខ្ញុំគិតថាសំណាងល្អមែនតែនហើយក៏បានជាប់រៀនសូត្រនៅ IFL នឹងចប់ទៅបាទហើយក៏នឹងមុនចេញបរិញ្ញគេអូស្ត្រាលីចាប់ដើមដកទៅវិញគ្រូអូស្ត្រាលីដកអញ្ចឹងក៏គេអនុញ្ញាតរកសិស្សដែលរៀងបន្ទុកល្អបន្តិចហ្នឹងអ្នករៀងនៅលើហ្នឹងឲ្យធ្វើជាគ្រូតែម្ដង model ល្អមែនទែនប៉ុន្តែមុននឹងចេញទៅវិញគាត់បានបង្ហាត់បង្រៀនបញ្ជូនខ្ញុំកាលនោះ96ទៅឲ្យទៅអូស្ត្រាលី6អាទិត្យហើយទៅនឹងសិក្សាខ្លីមែនទែននៅសាកលវិទ្យាល័យកង់បារ៉ាប្រទេសអូស្ត្រាលីហ្នឹងអញ្ចឹងអាហ្នឹងក៏ជាផ្នែកមួយដែលធ្វើឲ្យការបង្រៀនការអីហ្នឹងវាល្មមដែលអាចទទួលយកបានជំនាន់នោះមិនទាន់ខ្លាំងទេប៉ុន្តែក្រោយៗមកបាននាំគ្នាទទួលអាហារូបករណ៍ខ្ញុំអីក៏បានតំណាងប្រឡងជាប់អាហារូបករណ៍ទៅរៀន2ឆ្នាំទៀតនៅកង់បារ៉ាដដែលដើម្បីបាន master ទៅធ្វើជាបង្រៀនពេញលេញតែម្ដងបួកអញ្ចឹងបាននៅកន្លែងនេះខ្ញុំសំដកបួកបើកបួកចកតិចដែរក៏ខ្ញុំបានប្រឡងទៅខាងជប៉ុនមុនហើយប្រឡងជប៉ុនធ្លាក់អញ្ចឹងហើយបានយើងតស៊ូតិចទៀតអញ្ចឹងណាដាក់បួកថែមទៀតយើងដាក់បួកអូស្ត្រាលីក៏នៅដាក់ទី2ជាប់តែម្ដងចឹងហើយបាននៅកន្លែងហ្នឹងក៏ខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនដែលជាអ្នកស្ដាប់យុវជនអីហ្នឹងគឺថានិយាយទៅអ្វីអ្វីក៏ដោយកាលណាយើងសាកល្បងទី1វាអត់ដែលបានជោគជ័យទេហើយដូចខ្ញុំករណីទី2បានជោគជ័យប៉ុន្តែអ្នកកន្លែងខ្លះក៏អាចទី3ទី4ច្រើនជាងហ្នឹងទៀតក៏ត្រូវតែព្យាយាមដើម្បីទទួលបាននៃជោគជ័យនិយាយទៅឲ្យតែយើងប្រឹងយើងព្យាយាមយើងមុជគឺយើងនឹងទទួលបានខ្ញុំប្រៀបបានដូចទៅនឹងថាពេលដែលយើងម្ដាយពេលដែលម្ដាយទៅផ្សារយើងចង់ទៅផ្សារដែរយើងយំទាទៅយើងអត់អាចតាមហើយខ្ញុំទៅផងមកខ្ញុំទៅហងតែប៉ុណ្្នឹងគាត់ឲ្យទៅឯងគូយើងឡំប៉ាតែម្ដងមានរហូតដល់ពេលខ្លះយើងឃើញក្មេងរហូតដល់នាលដីមែនអានាលដីគាត់ឲ្យទៅហ្មងអញ្ចឹងខ្ញុំនៅតែជឿជាក់ថានៅក្នុងជីវិតរបស់យើងកាលណាយើងចង់បានអីក៏ដោយគឺយើងចង់បែបអញ្ចឹងចង់ទៅនាលដីអញ្ចឹងគឺនឹងទទួលបាននៅអ្វីដែលយើងចង់បានយ៉ាងណាមិញចំពោះលោកគ្រូកឹមអឿនក៏មាននៅអតីតកាលដែលមិនអាចបំភ្លេចបានផងដែរនោះគឺការតូចចិត្តតូចចិត្តដែលខ្លួនមិនមែនជាកូនអ្នកក្រុងដែលអាចមានលទ្ធភាពទទួលបានការសិក្សាពេញលេញដូចជាកូនគេតែលោកថានេះគឺជាកាដូសម្រាប់ជីវិតលោកពីព្រោះបើលោកមិនតូចចិត្តមិនខឹងលោកក៏មិនមានការតាំងចិត្តដូចសប្តាហ៍ថ្ងៃនេះដែរសំខាន់តើយើងប្រែខ្លាយកំហឹងនឹងការចង់ឈ្នះការមើលស្រាលទាំងនោះដោយវិធីណារឿងនេះតាក់ទងទៅនឹងការរៀនភាសាអង់គ្លេសរបស់ខ្ញុំនៅថ្ងៃមួយថ្ងៃសៅរ៍មានកាលនោះមានក្រុមគេហៅក្រុមដើរកាច់ជើងដើរកាច់ពីម្ពិញទៅគាត់រៀនចប់ book 3 book 4អញ្ចឹងគាត់ចង់ដើរកាច់គ្រូដើរកាច់សិស្សដែលរៀននៅតាមជ័យក្រុងអញ្ចឹងជំនាន់ហ្នឹងគេយើងដូចថាវិជ្ជាគុណដូចអ្នកវិជ្ជាគុណអញ្ចឹងគេដើរទៅសាកល្បងវិជ្ជាគុណនៅពេលហ្នឹងហើយដែលលោកគ្រូគាត់ចូលមកដល់ថ្នាក់លោកគ្រូខ្ញុំហើយគាត់សុំការប្រកួតមានន័យថាឲ្យលោកគ្រូខ្ញុំរកជើងខ្លាំងមួយមកដើម្បីជជែកនិយាយភាសាអង់គ្លេសជាមួយគាត់ហើយលោកគ្រូខ្ញុំងាកចុះងាកឡើងងាកមកដល់ខ្ញុំហើយក៏គាត់ចាត់ទុកតែខ្ញុំជាអ្នករៀនចាប់បានអញ្ចឹងក៏ទៅនិយាយមួយគេប៉ុន្តែនិយាយនៅកាក់និយាយអត់កាក់ទេកាលនោះចាប់បុក1វានៅបេបគាត់ចាប់បុក3បុក4ជាងគាត់និយាយប្រាវហើយដល់អញ្ចឹងទៅគាត់ deal ថាលោកគ្រូអនសិស្សអនអញ្ចឹងណាអញ្ចឹងហើយការជំនាន់នោះខ្ញុំមើលទៅថាគាត់ហាក់បីដូចជាមើលងាយខ្ញុំគាត់មិនអោយតម្លៃខ្ញុំប៉ុន្តែមកដល់ពេលក្រោយមកបានខ្ញុំដឹងថានោះគឺជាកាដូមួយទៅវិញកាដូមួយដែលយើងជួចចត់បន្តិចប៉ុន្តែធ្វើឲ្យខ្ញុំខ្លាយខ្លួនទៅជាគេហៅថាគ្រូបង្រៀនតែមិនយើងអត់ទាន់ហ៊ានហៅសាស្ត្រាចារ្យនៅឡើយគ្រូបង្រៀនភាសាអង់គ្លេសនៅអាចនិយាយបានថា IFL គឺជាកន្លែងដែលល្បីជាងគេសឹងតែអាចនិយាយបានអញ្ចឹងកាលជំនាន់នោះនៅក្នុងប្រទេសកម្ពុជាអញ្ចឹងដោយសារតែកដោអញ្ចឹងខ្ញុំសូមកន្លែងហ្នឹងបកមុំកញ្ចក់ជូនទៅដល់បងប្អូនយុវវ័យឬក៏បងបងប្អូនប្អូនដែលគាត់កំពុងស្ដាប់ចង់ឲ្យគាត់កុំឲ្យគេសរសើរច្រើនពេកជាការពិតការលើកទឹកចិត្តជាការចាំបាច់ខ្លះប៉ុន្តែពេលដែលគេបង្អាប់ឬក៏ពេលដែលគេនិយាយអ្វីដែលប៉ះពាល់ដល់អារម្មណ៍យើងបំលែងវាឲ្យទៅជាធម្មពលដ៏អស្ចារ្យនិយាយទៅធម្មពល
đó chá ai tha ôm mà tha đùn tè những tay dương ai vô vì ở tây chi quỳ bàn đó làm bay châu tây chi quỳ với ở khay tây chi cầm lăng muối nơi khăn con ông là bao dương cứ dương su prăng dương dương trăng ở kia này dây ở bay để kia này dây tha dương mình ca tha dương tây mình rui tha dương mình cái mày ấy nữa ở kia tha khọt bên đấy tây ca bẻm cho nam tiệt ưu thì họ tha ở bay để kia này dây nó ok dương từ tua vô sấn tha này anh này dây ở khi ông nó cứ bất chịch khọt tam bất cả đô đài mình ăn cắt lại bán cứ chia cái đồ ăn nâng từ mình anh nâng cứ chia ở vậy để việc cả lại chấm buộc luôn khi ông vẫn á nước nông niêm chỉ nè sài lan nâng thực ra là lời vì say ập rum chỉ tràn chỉ nằm đi phòng đáy lúc cầm ướn tha mình men chỉ rừng chạy đòn đầu tề cứ bắt đam bị cái đầy sài lan chạy sài đáy nước nông chỉ vừa đọc lục cứ thực ra nghĩa tại lời rừng vì say ập rum đi tại mười một cột chỉ trong cõi lục ru cầm ướn bàn lực lang tha thưa cả là lời vì say ập rum ní mình ai thưa ai lục khai chi nè miền maha sal ban nô tề tại vì chỉ phép rịa rịa đã sầm lắng khơi nè đầu tế bàn rịa chum rán tránh bị ca khát khăm prang prang ở bàn lục ru mình nè hạ đôi chân nè lục ban sầm nôm po tự đào nè đầy miền chum nè đăng tàng lái cua che đã khluôn bẩn tách đầm bay promol khnì thưa cả ở với muối mình tha tại là lời vì say ập rum ní tề đầm bay ao khluôn ai nâng sừng cung chìa rịa chum rán nâng tí pi cứ ca riêng group group ខ្លួនឯងហើយនេះគឺជាមេរៀនមួយដែលលោកបានធ្វើការបង្ហាត់បង្ហាញនៅឯវិទ្យាស្ថានសិក្សាដើម្បីភាពជោគជ័យផងដែរកន្លែងហ្នឹងខ្ញុំបើសិនជាខ្ញុំចង់និយាយមួយម៉ាត់នៅក្នុងចិត្តរបស់ខ្ញុំដែលខ្ញុំសង្កេតឃើញហ្នឹងគឺថាសូមឲ្យអ្នកដែលគាត់ចេះដឹងហ្នឹងចេះដាក់ខ្លួនតិចដើម្បីទទួលយកនៅអវ័យដែលយើងអាចធ្វើការជាមួយគ្នាបានហើយអ្នកដែលគាត់ឧមាថាជាប្រធានជាអីចឹងបើគាត់អត់សូវមានចំណេះដឹងច្រើនគាត់ក៏ត្រូវស្ដាប់គេបន្តិចវិញដែរពេលហ្នឹងហើយខ្ញុំគិតថាការដែលរីកចម្រើននៅក្នុងវិស័យមិនថាអប់រំទេនៅវិស័យអីក៏យើងទៅបានវិស័យធុរកិច្ចក៏យើងអាចទៅបានដែរនៅក្នុងក្រសួងនៅក្នុងមន្ទីរអីក៏យើងអាចដោះស្រាយបញ្ហាដែលកំពុងជួបប្រទះនឹងបានច្រើនដែរចំណុចមួយធំទៀតដែលខ្ញុំនិយាយទៅក្នុងនាមជាអ្នកអប់រំហ្នឹងគឺថាអ្វីដែលចង់ចែករំលែកហ្នឹងគឺរឿងតើយើងគ្រប់គ្រងខ្លួនឯងមិនន ៅពេលបច្ចុប្បន្ននេះយើងគ្រប់គ្រងខ្លួនឯងអត់បានខ្ញុំគិតថាបើសិនជាបងប្អូនដឹងរឿងមួយនេះបងប្អូនអាចនឹងជួយបានខ្លះថ្មីថ្មីនេះខ្ញុំសិក្សាពីខួរក្បាលរបស់យើងដល់ចឹងទៅខ្ញុំអាច conclude បានថាជារឿងសាមញ្ញទេនៅក្នុងខ្លួនយើងមានន័យថាមានខួរក្បាលមួយដូចស្វាអញ្ចឹងមានន័យថាវារហ័សហេតុអីបានជាធម្មជាតិបង្កើតឲ្យមានខួរក្បាលស្វានឹងមកមានន័យថាដើម្បីការពារយើងកុំឲ្យយើងបាត់បង់ជីវិតដូចជាអមតាមានពីណាគប់ឬក៏មានអសន្នអន់ក្រអីហ្នឹងគឺអាស្វានឹងលឿនណាស់គោះក្បាលស្វានឹងគឺវាលឿនវាកិច្ចវាលឿនវាជួយសង្គ្រោះជីវិតរបស់យើងប៉ុន្តែអាស្វានឹងក៏វាអន់ចិត្តច្រើនក៏វាកញ្ញាំកញ្ញើច្រើនក៏វាអីច្រើនណាស់ដែលធ្វើឲ្យនៅក្នុងការសេពគប់គ្នាធ្វើការជាមួយគ្នានៅកន្លែងណាក៏ដោយតែងតែមានបញ្ហាដោយសារតែអាស្វានឹងវាជាបញ្ហាទៅវិញអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់ប្រើអាខួរក្បាលមនុស្សវិញមានន័យថាគេចែកឆ្វេងស្ដាំណាឆ្វេងមិញស្វាហើយនឹងស្ដាំនឹងខួរក្បាលមនុស្សអញ្ចឹងយើងក៏អនុញ្ញាតឲ្យជីវិតរបស់យើងត្រូវដឹកនាំដោយសារជាតិយើងអាចថាសារជាតិរបស់ស្វាអញ្ចឹងអានេះការអន់ចិត្តការតូចចិត្តការប្រកាន់ច្រើនអីនឹងសុទ្ធតែជាធម្មជាតិដែលចេញពីស្វានឹងហើយហើយខ្ញុំជឿថាយើងត្រូវតែឲ្យមនុស្សឈ្នះអញ្ចឹងខ្ញុំគ្រាន់តែជាការចង់និយាយបដែបដាមចំពោះបងប្អូនជាពិសេសនៅក្នុងវិស័យអប់រំហ្នឹងណា Thank you.